បាទជម្រាបសួរបងប្អូនដែលនិយមតាមដានទស្សនានៅវីដេអូរបស់ខ្ញុំដែរបាទថ្ងៃនេះដែរគឺនាំមកនៅសាំយ៉ុងមួយគ្រឿងណាបងប្អូនទឹកថ្នាំវាថ្មីស្រឡាងតែម្ដងទឹកថ្នាំភ្លឺរលោងតែម្ដងបងប្អូនណាបាទថ្ងៃនេះដែរគឺនាំមកនៅឡានតម្លៃល្អល្អតម្លៃទៀបទៀបតែគុណភាពរបស់វាគឺធានា 100% គឺនៅល្អតែម្ដងណាបងប្អូនណាបាទឡាននេះដែរគឺធានាបាទវាអត់ពុកទេបងប្អូនបាទឡានមេនៅខ្ចីញ៉ាញ់តែម្ដងបងប្អូនណាបាទបងប្អូនបានមកមើលពិតជាស្រឡាញ់តែម្ដងឃើញហើយចង់បានតែម្ដងជាមួយឡាននេះដែរគឺស្រីឆ្នាំ96បងប្អូនណាបាទ96បាទហើយឡាននេះដែរគឺ510កៃបងប្អូនបើចង់បានរស់រន់ឡើងលេខនៅនឹងចំណងជើងដែលបងប្អូនបានឃើញស្រាប់តែម្ដងបើស្រឡាញ់បើចាប់អារម្មណ៍អាចសាកសួរព័ត៌មានជាមួយនឹងលេខទូរស័ព្ទដៃខ្ញុំបានបាទខលមកលឿនមកខលភ្លាមមកបើបានឃើញទស្សនាហើយបងប្អូនរស់រន់ឡើងចំនួនគឺមានកំណត់គឺមានតែមួយគ្រឿងនឹងទេតម្លៃត្រឹមតែ10,000ដុល្លារទេបងប្អូនណាបាទ10,000បងប្អូនរស់រន់ឡើងសេរី9510អីបាទខាងក្នុងរបស់វាគឺលេងស្អាតតែម្ដងបងប្អូនឃើញខាងក្នុងគឺចាប់ចិត្តស្រឡាញ់តែម្ដងបងប្អូនណាខាងក្នុងរបស់វាដែរគឺពណ៌ក្រហមស្អាតមែនទែនបងប្អូនរស់រន់ឡើងបើចង់បានកំភ្លេចណាលេងនៅនឹងចំណងជើងឡានតម្លៃល្អល្អកំររកបានណាបងប្អូនបើចង់បានរស់រន់ឡើងជាមួយនឹងឡានតម្លៃល្អល្អតម្លៃទៀបបាទចិត្តដល់ថ្ងៃប្រជុំហើយបងប្អូនដែលត្រូវការឡានបញ្ញាប់រស់រន់ឡើងខលមកភ្លាមមកប្រយ័ត្នតែញ៉ាត់តាន់គេបើតែញ៉ាត់តាន់ចាំវគ្គក្រោយទៀតតែវគ្គក្រោយគឺអត់មានទេតម្លៃប៉ុណ្ណេះនៃឡាននេះគឺលំដាប់ VIP ឡានធានាអត់បុកអត់តណាបងប្អូនណាឡានថ្មីឡាន original តែម្ដងឡានអត់មានកាត់តទេបាទអរគុណបងប្អូនដែលបានចូលទស្សនាPlease help like and subscribe me. Bye-bye.